អ្នកគ្រូដែលមានបញ្ហាដូច Telegram អក្សរតូចហើយយើងពិបាកមើលនៅក្នុងវីដេអូនេះគឺជាដំណោះស្រាយខ្ញុំនឹងបង្ហាញពីលោកគ្រូអ្នកគ្រូក្នុងការដូរអក្សរក្នុង Telegram តូចៗអញ្ចឹងទៅជាអក្សរធំស្រួលមើលបើយើងមើលទៅគឺតូចមែនតើពិបាកមើលបាទតូចអញ្ចឹងគឺយើងដូរវាទៅជាអក្សរធំមិនចាំបាច់ download app ឬក៏កម្មវិធីផ្សេងៗមកជំនួយទេយើងគ្រាន់តែចូលនៅកាយទៅក្នុង Telegram ហ្នឹងគឺបានហើយវាជាយើងទី1គឺយើងចូលទៅកន្លែង tray 3នេះខាងលើហ្នឹងហើយយើងចូលទៅ settings បន្ទាប់មកទៀតយើងចូលទៅ chat settings នេះយើងដូរកន្លែងយើងដូរគឺ font family នេះគឺយើងដូរពី default នេះ default នេះយើងដូរទៅជាមាន font ច្រើនប៉ុន្តែខ្ញុំស្រឡាញ់ខ្មែរ OS សៀមរាបដូរទៅ font មួយនេះអញ្ចឹងលោកគ្រូអ្នកគ្រូអាចដូរទៅតាមចំណង់ចំណូលចិត្តទៅមានអក្សរមាន font ច្រើនណាមានខ្មែរ OS មូល័យនេះអាហ្នឹងគឺអក្សរឆ្លាក់អក្សរធំខ្ញុំអត់ចង់បានហ្នឹងទេខ្ញុំចូលទៅខ្មែរ OS សៀមរាបយើងចុចកន្លែងហ្នឹងមកបន្តមកទៀតយើងចុច save ហើយយើងចុច restart បាទសុំចាំបន្តិចវាមកវិញហើយចឹងខ្ញុំវាយលេខកូដ Telegram របស់ខ្ញុំហើយគឺយើងបានរៀង slow បន្តិចបាទអញ្ចឹងគឺយើងបានអក្សរគឺស្អាតធំវិញតែម្ដងនេះអើយ slow ណាស់អ៊ីនធឺណិតនេះអញ្ចឹងគឺយើងបានអក្សរធំស្អាតស្រួលមើលគឺមានមួយរបៀបទៀតប៉ុន្តែអត់សូវល្អទេអាហ្នឹងគឺគេតម្លើងឲ្យធំទាំងអស់ហ្មងមានន័យថាទាំងរូបភាពទាំងអីធំទាំងអស់ឧទាហរណ៍នេះគឺយើងចូលទៅកន្លែង tray 3ហ្នឹងហើយបន្ទាប់មកទៀតយើងចូលទៅ settings ហើយគេតម្លើងកន្លែងនេះតម្លើងប៉ុន្តែវាធំហ្មងវាធំទាំងអក្សរទាំងរូបភាពទាំងស្អីហ្នឹងគឺទាំងអស់ខ្ញុំអត់ស្រឡាញ់ទេឥឡូវខ្ញុំសាកធ្វើឲ្យមើលខ្ញុំចុច restart បាទអញ្ចឹងគឺធំខ្ញុំវាយលេខកូដសិនគឺធំខ្លាំងហ្មងហើយអត់ស្អាតទេខ្ញុំអញ្ចឹងគឺខ្ញុំអត់យកទេខ្ញុំចូលទៅកន្លែងដើមវិញដើរដូចដើម setting ដាក់តែប៉ុណ្ណេះបានណាបាទនេះអក្សរវាដូចដើមវិញហើយអក្សរធំស្អាតបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើន